តាំងពីរនាក់ មិនគឺខុស ខុសហើយអីអត់ចេះផងថាចេះទៀត អេត្រូវបោះគេកូន ខ្មែរយើងពឹងពាក់គេមិនមែនអសពោមិនមែនអសឡទេហីខ្មែរយើងពឹងពាក់គេគេទេអសថាអញ្ចេះចាំមើលណាគេដាក់អសជួយខ្ញុំផងចាំមើលចាំមើល មើលក្រាញ់នៅតែទូច អើយដល់វាអត់មានសក់ផងហ្នឹង អីដល់ដល់ពេលហ្នឹងមានសក់មកពីណាដល់ថ្នាក់មត្តេយ្យហ្នឹងតើពួកដល់មហាវិទ្យាល័យបានមានសក់ មិនដែលទេ Few moments later. ដាក់នេះនេះនេះអសធដាក់ធអាក្រាញ់ហែងហែងកើតឆ្នាំអី អញកើតឆ្នាំម៉ាញ់ថាអញកើតឆ្នាំពស់នាគរាជ កើតឆ្នាំពស់នាគរាជមើលមើលមើលឲ្យបែបែមុខទៅនេះមើលពស់នាគរាជមិនមែនមុខចឹងទេហើយកើតឆ្នាំពស់តែមុខអត់ដូចពស់ផងមុខដូចដូចឆ្កែវិញ ដូចឆ្កែចេះនិយាយហ្មង អើ ចុះចុះចុះអាបងឯងកើតឆ្នាំអីចុះ អញកើតឆ្នាំមាន់ឆ្នាំរកា មាន់ អឺ ឆ្នាំមាន់តែមុខដូចអណ្ដើករាងដូចអណ្ដើក ហេអញកើតឆ្នាំមាន់មាន់ធាត់ អាបងឯងបើសិនថាចេះបរួញអាជើងហើយដៃចូលក្នុងបន្តិចហើយកយ៉ាងទេអណ្ដើកទាំងនិយាយទៅអណ្ដើកសត្វហ្មង អឺគាត់ប្រអាប់អញទៀត ថាគេដូចឆ្កែហ្នឹងឲ្យគេថា ហែងហែងហែងបើនៅផ្ទះមួយអញចឹងបើដាក់ឈ្មោះឈ្មោះក្រាញ់ចឹងពិបាកចំណាំណាអញចង់អញចង់សុំឲ្យម៉ែដូរឈ្មោះឯងវិញ ដូរឈ្មោះអី អូម៉ែមកម៉ែអើយម៉ែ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 ដូរឈ្មោះអាក្រាញ់ចេញទៅ ដូចឈ្មោះឈ្មោះវាដាក់ ម៉ែមើលមើលខ្ញុំឈ្មោះកោ អា វាឈ្មោះក្រាញ់អត់អត់ស៊ីគ្នាផងហ្នឹង ហើយផងដាក់ ដូចដូចម៉ែឈ្មោះជូហើយមីងបើបងរបស់ម៉ែមួយមីងជាំឃើញទេ អូយ ស៊ីគ្នា អូយ ហើយដល់ដល់ទៅពេលខ្ញុំខ្ញុំឈ្មោះកោដូរវាដាក់ឈ្មោះស្តៀងខ្ញុំហ៎ម៉ែ ឈ្មោះស្តៀងមិន ដាក់ទៅវាមានហុងស៊ុយហ៎ឥឡូវខ្ញុំឈ្មោះកោដាក់ឈ្មោះវាដូរអាក្រាញ់ចេញកោដាក់វាឈ្មោះអាគុក អូអត់ចង់បានឈ្មោះហ្នឹងឯងអត់យកឈ្មោះហ្នឹងឯង កុំយកវា អត់យកឈ្មោះហ្នឹងឯង វាថាលេងទេបងថាលេងទេ ចឹងឥឡូវដូរវិញ ដូរ ខ្ញុំខ្ញុំកោដាក់វាឈ្មោះឈ្មោះអាកបី អូអត់យកឈ្មោះហ្នឹងអត់យក ឈប់បើ ក្រាញ់ អើយឈ្មោះក្រាញ់ឈ្មោះក្រាញ់កូនឈ្មោះក្រាញ់ អូឈ្មោះក្រាញ់អត់ស៊ីមួយគោបើ គោគោវាចង់ឈ្មោះខ្ញុំមកស៊ីគោហ្នឹងមកស៊ីក្រាញ់គោស៊ីតែស្មៅហ្នឹង ខ្ញុំទៅធ្វើអីហ្នឹងទីកូន លេងលេងលេងគុំអសហ្នឹងម៉ែដើម្បីឲ្យយើងខួរក្បាលឆ្លាតម៉ែអើយ អើយ ម៉ែភ្ជន់ជាអ្នកខ្មែរយើងមានប៉ុន្មានតួ អូ មានប៉ុន្មានតួក្រាញ់ 30 33តួមីង33តួ ទីកូ ត្រូវ33តួ អូទីកែឲ្យអូនមួយអើយ ក្រាញ់ឆ្លាតណាស់នេះចេះអូឥឡូវឥឡូវចេះយើងចង់ដឹងយើងភ្នាល់គ្នាហ្មងណា ភ្នាល់អី ឥឡូវចេះខ្ញុំខ្ញុំឲ្យម៉ែមួយអាក្រាញ់នៅមួយចំហៀងណាខ្ញុំនៅមួយចំហៀង នៅមកជំនាញ យើងប្រឡងគ្នាបើសិនជាសងខាងយើងម៉ែមួយខាងខ្ញុំមួយខាងសងសងខាងយើងបើសិនជាអាណាប្រឡងចាញ់គេអាហ្នឹងឆ្កែ អឺហ្នឹងហើយខ្លាចទេ អីសិតឆ្កែឆ្កែហ្នឹងទីកូន ខ្ញុំច្រឡំ ម៉ែនៅនឹងដែរសិតឆ្កែពេញពេញ ខ្ញុំខ្ញុំនិយាយអាក្រាញ់តាតែឥឡូវយើងប្រឡងគ្នា និយាយថាអញ្ចេះម៉ែប្រាប់បើពីណាប្រឡងចាញ់គេអត់ល្អរៀងអត់ពូកែ បាទអត់ល្អរៀនអត់ប្រកែចឹងឥឡូវខ្ញុំខ្ញុំសួរមួយនេះជនជាអ្នកខ្មែរយើងវាមានកខកខងដល់សលអ អឺ តើជនជាអ្នកទាំងអស់ហ្នឹង33តួហ្នឹងតើអក្សរមួយណាដែលយើងពឹងពាក់គេ អើមើលក្រាញ់ ខ្ញុំដឹងពឹងពាក់គេអសពោ អក្សរព ហ្នឹងហើយយើងពឹងពាក់គេឲ្យពយើង ឲ្យពយើង ហ្នឹងហើយ យេចុះម៉ែ បើម៉ែម៉ែថាអសរល មិនបានម៉ែថាអក្សរលពឹងពាក់គេ អសរដែលពឹងពាក់គេគឺអសរលហ្នឹងហើយកូន មកចឹង ម៉ែណា បាទ ដំបងឡើយយើងមានអសរតហើយ មានអក្សរត យើងតែខ្ចីជាងបគេ ចេះជើងបគេ ក្រោមអសរតហ្នឹង បាទ ចាញ់ជាអសរល ទៅជាអក្សរលយេខុសខុសខុសតាំងពីរនាក់ មិនគឺខុស ខុសហើយអីអត់ចេះផងថាចេះទៀត អេត្រូវបោះគេកូន ខ្មែរយើងពឹងពាក់គេមិនមែនអក្សរពោមិនមែនអក្សរលទេហីខ្មែរយើងពឹងពាក់គេគេទេអក្សរថាអញ្ចេះចាំមើលណាគេដាក់អក្សរជួយខ្ញុំផង ពេលយើងដាក់អក្សរជួយខ្ញុំផងហ្នឹងបានគេជួយយើងចុះបើយើងភ្លើងឆេះផ្ទះយើងដាក់អក្សរពគេមកជួយយើងដែរតើយើងសេអក្សរជួយខ្ញុំផងហ្នឹងបានគេមកជួយហ្នឹងយើងពឹងពាក់គេ យើងចាញ់តិចយើងឆ្កែ ឥឡូវឥឡូវឥឡូវយើងមិនបាច់លេងអាហ្នឹងយើងលេងសរសេរអក្សរវិញម៉ែមួយមួយអាក្រាញ់ចាញ់ខ្ញុំមួយណាឥឡូវសរសេរអក្សរម៉ែចេះសរសេរអក្សរអត់ ចេះតា អាក្រាញ់ចេះសរសេរអក្សរអត់ អូមួយនេះអង្គុយមុខម៉ែប៉ែនម៉ែអង្គុយមុខកូនបាត់ជើង ជើង អាបើម៉ែគាត់បរៀនកូនឲ្យធ្វើអញ្ចឹងចឹងម៉ែគាត់ចេះកូនអត់ចេះម៉ែអើយ អើយ ឥឡូវឥឡូវសរសេរអក្សរណាឥឡូវយើងភ្នាល់គ្នាសរសេរអក្សរឥឡូវម៉ែចេះសរសេរអក្សរកអត់ចុះ ចេះ ឥឡូវម៉ែសរសេរ ឥឡូវចាំមើលម៉ែទៅសេ ម៉ែសេលើខ្យល់សេធំធំណា ចេះមើលអត់បើម៉ែទៅសេលើខ្យល់ហ្នឹង ខ្ញុំចេះមើលឥឡូវម៉ែសរសេរម៉ែ ក្រាញ់នឹងទីកោស្ដាប់ម៉ែ ម៉ែចាំនិយាយបាទ បងឡាយគេទៅសេ អក្សរកម៉ែ ពីលើចុះក្រោម ពីលើចុះក្រោម ពីឆ្វេងមកស្ដាំ ពេងស្ដាំ ហើយយើងដាក់សក់2 អាកងែកងែហ្នឹងអីគេម៉ែ កងែកងែហ្នឹងសក់2 សក់ក សក់អក្សរក កសក់2ចុះអក្សរបអក្សរស អក្សរស បាទ បងឡាយយើងគួចជើងវា គួចជើងវា ទាញពីក្រោមឡើងលើ ឡើងលើ ពីឆ្វេងទៅ ពេងស្ដាំ ពីលើចុះក្រោម ចុះក្រោម ពីឆ្វេងទៅ ពេងស្ដាំ ហើយ ឡើងលើ ពីក្រោមឡើងលើ បាទ ហើយក ងែ ស្ដាំទៀត ងែ ហើយកងែសក់វាណាសក់វា2ដាក់សក់2ណាអក្សរសហ្នឹងណា អាកងែហ្នឹងសក់ម៉ែ អឺ អូអាហ្នឹងបែបសក់កញ្ញាញ់ខ្ញុំពីរម៉ែណោះអញ្ចឹងកសក់2បអីសសក់2 ហ្នឹង បាទឥឡូវវិញណាក្រាញ់វិញ អូយស៊ីផយ ក្រាញ់ទៅសេអសសេអសដ ដ អឺ ដ ចាំមើលមិនស្រួលចាញ់ម៉ែ ចាញ់ទេ ចាញ់មិនមើល ចាំមើល ចេះហើយ សេអ ដល់មុនដបងយើងទាញពីលើចុះក្រោម ពីលើចុះក្រោម ឡើងលើបន្តិច ឡើងលើ ចុះក្រោម ចុះក្រោម ទៅលើទៀត លើ បន្ទាប់មកក្បាលចេះកងែត្រង់ឆ្កុយ អីគេអាបាសឆ្កុយហ្នឹង សក់វា សក់អីគេ សក់ដ សក់ដ ដអញសេចឹង ជិះដឯងសក់ម៉ាន ដអញសក់មួយហ្នឹងចឹងហើយ ជុំដឯងសក់តែមួយឯង ដអញសក់មួយ អូយដឯងសក់មួយចងាយណាដអញសក់ឡើងមកកាភ្លុះ អូអានេះសរសៃខុសនេះ ហើយឯងដសក់មួយបើគេអ្នកភូមិដឹងគេដេញចេញពីភូមិគេថាចងាយភូមិ ឥឡូវទីកោឯងទៅសេមើល ចាំមើលម៉ាក់ម៉ែចាំមើលខ្ញុំវិញណា សេអសក់ដ ក្រែងឯងចាំមើលដអញវិញណា ទេទូចម៉ែ ឃើញសក់ មើល ទូច ឃើញ ទេ ផងហ្នឹង ទីកោ ហីបើមានខ្ញុំប៉ុណ្ណឹងឲ្យដប៉ុន្មាន សេម្ដងទៀតមក ចាំមើលចាំមើល មើលក្រាញ់នៅតែទូច អើយដល់វាអត់មានសក់ផងហ្នឹង អីដដពេលហ្នឹងមានសក់មកពីណាដថ្នាក់មតីហ្នឹងតើពួកដមហាវិទ្យាល័យបាទមានសក់ ដែលទេដល់ ដូចតែគ្នាសោះ ហ្នឹងហើយសក់ដូចគ្នាសង អីថ្នាក់មតីសរសេរឲ្យបានបានហ្នឹងតើមហាវិទ្យាល័យអីបានគេមានសក់ដហ្នឹងមានសក់ច្រើនទៀត ចូលទៅបងដល់អត់មានសក់ដែរពួកខ្ញុំសរសេរ ចឹងចឹងសម្រាប់មកម៉ែជាមួយនឹងអាក្រាញ់ចាញ់ខ្ញុំ អឺច្រឡំ មិនដល់ថ្ងៃចាញ់ ម៉ែចាញ់ខ្ញុំហើយយើងសន្យាថាបើសិនជាអ្នកណាលេងចាញ់គេអាហ្នឹងឆ្កែ